ឹងចឹងទៅក៏ព្រះអង្គត្រាស់សម្ដែងនៅពធួរពុទ្ធោសັດយើងក៏អត់មានចាំបាច់ថាត្រូវរួននឹកដោយអង្គឯងទេតែប្រតិបត្តិតាមទេសិលសមាធិបញ្ញានឹងឯងចឹងហើយក្រំយថាមានជាយុបលតកេនគុណចាស់បន្ថែមបន្តិចត្រង់ថាមិនបន្ថែមអីឲ្យខុសពីពុទ្ធិកាទេត្រង់ថាសិលសមាធិបញ្ញាហើយបន្ថែមសេចក្តីបន្តិចត្រង់ថាគង់នៅឲ្យបានយូររហូតអស់ជីវិតគឺតតែមាននៃកម្មសុខចឹងណាអានឹងបានអាចទប់ជាមួយគ្នានឹងកម្មសុខកម្មវិតកៈនឹងបានចឹងបើមិនប្រព្រឹត្តនៃកម្មសុខសមថៈសុខវិបស្សនាសុខទេគឺវាអត់ឈ្នះទេអត់ឈ្នះកម្មវិតកៈនឹងដោយថាតម្រៃត្រីតមៈតមកតមៈសេតូមោយកសញ្ញានឹងកអត់សេត្រួមេអេព្រោះអានឹងប្រភពមកពីបល័យតមៈកតូមោកតមៈប្រែតកាទូនាមតមៈកអ្នកទូនាមទៅណាហ្នឹងហើយអញ្ចឹងដល់ខ្មែរយើងដាក់យកញ្ញាទៅតូមោយកញ្ញានឹងកអានឹងគាត់ថាបញ្ជាក់ថាតមៈហ្នឹងវាមានទីក្តីសំខាន់ហ្នឹងហើយដូចជាព្រះនាងតន្តិកាធេរីក្នុងបទធេរីគាថាអញ្ចឹង